ការប្រ no កួតពីនរង្វាន់បាល់ទាត់ក្រសួងមហាផ្ទៃលើកទី1ឆ្នាំ2024បានបានចាត់ការប្រកួតចំនួនបាក់ឆាកប្រចាំពូល D កាលពីយប់ថ្ងៃទី11ខែមិនិលឆ្នាំ2024ដែលក្នុងនោះក្លឹបអក្សរស្នងការដ្ឋាននគរបាលជាតិបានយកឈ្នះក្លឹបអក្សរនាយកដ្ឋានសវនកម្មផ្ទៃក្នុងដោយលទ្ធផល3-0ដ៏គួរឲ្យចាប់អារម្មណ៍ ការប្រកួតនេះក្លឹបអក្សរសិល្ប៍ស្នងការរដ្ឋនគរបាលជាតិហាក់ចាប់បានបានល្អជាមួយការព្យាយាមសម្ដែងទីរបស់ក្លឹបអក្សរនិយុកដ្ឋានសាវណ្ណកម្មផ្ទៃក្នុងជារឿយៗហើយមានឱកាសទាត់មួយលើកជាពីរលើកប៉ុន្តែធ្វើមិនបានសម្ racht ខណៈអក្សរនិយុកដ្ឋានសាវណ្ណកម្មផ្ទៃក្នុងមានឱកាសសម្ដែងទីរបស់អក្សរសិល្ប៍ស្នងការរដ្ឋនគរបាលជាតិខ្លះៗផងដែរប៉ុន្តែក៏มันអាចរកគ្រាប់បាល់បានដោយខ្លួនឯងនិងរក្សាលទ្ធផល0-0នៅវគ្គទី1 ចូលដល់វគ្គទី2ក្រោយមានការកែប្រែយុត្តសាស្ត្រអក្សិស្នងការដ្ឋាននគរបាលជាតិហាក់កាន់តែមានភាពប្រសើរឡើងជាងវគ្គទី1រហូតដល់ធ្វើការដាក់សម្ពត្តិលើអក្កនីយុគធានសាវនកម្មផ្ទៃក្នុងរួចឈានទៅរកក្របបាលបានសម្្រាច់នៅនីតិទី64ដោយកីឡាករអិនសុទ្ធរៀមបន្ទាប់មកទៀតក្រុមទាំងពីរក៏បន្តមានការសម្រុខគ្នាទៅវិញទៅមកប៉ុន្តែអុសបានឡាយដោយនីតិទី85ទើបក្របបាលទី2កើតឡើងដោយអក្សិស្នងការដ្ឋាននគរបាលជាតិជាថ្មីលើកនេះទាត់ចូលដោយកីឡាករអង្គនយ៉ណិតនិងចុងក្រាយ ន <Net> ៅនីតិទី88ក៏បន្ថែមក្របទី3ដែលជាក្របជ័យចំណេះធ្វើបានសម្រាប់ដោយកីឡាក៏បុណសកសិក្ខាហើយបានរក្សាលទ្ធផល3.0ដល់ចាប់ការប្រកួត ឆ្លងកាត់ការប្រកួតនេះក្លឹបអក្សរស្នងការដ្ឋាននគរបាលជាតិឆ.កំពូលតារាងមាន3បន្ទុកនិងមានក្របបាលចម្ណែង3គ្រាប់តាមពីក្រោយដោយអក្សរលេខាធិការដ្ឋានក្រសួងមហាផ្ទៃដែលពុំទាន់បានប្រកួតមាន0បន្ទុកស្របពេលដែលក្លឹបអក្សរនយុគឋានសាវនកម្មផ្ទៃក្នុងស្ថិតនៅលេខ3មាន0បន្ទុកនិងដកក្របបាល3គ្រាប់ ការប្រគួតបន្ទອບគឺអក្សរលេខាធិការដ្ឋានក្រសួងមហាផ្ទៃត្រូវជួបក្លឹបអក្សរស្នងការដ្ឋាននគរបាលជាតិនាថ្ងៃទី15ខែមិនិលវេលាម៉ោង6ល្ងាចនាទីលានសាកលវិទ្យាល័យ AUPP គណៈក្លឹបអក្សរនីយ ogat ានសាវនៈកម្ពុជាក្នុងត្រូវសម្រា